សួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានពីរបៀបបំពងសាច់មាន់ជាមួយកន្ទេចកំប៉ាំងគ្រឿងផ្សំខ្ញុំមានដូចជាកន្ទេចកំប៉ាំងនិងម្សៅបំពងពងទាពីរគ្រាប់និងសាច់មាន់តែខ្ញុំចូលសាច់ក្រូចមកចា៎បន្ទាប់មកខ្ញុំចាប់ផ្ដើមជាសាច់ស្រូវមាន់ជាស្ដៅស្ដៅល្មមពេលដែលយើងបំពងទៅវាឆាប់ឆ្អិនអញ្ចឹងណាកាលណាដែលយើងជាក្រាស់ពេកវាយើងខ្លាចអត់ឆ្អិនណាចាឥឡូវហ្នឹងសាច់មាន់របស់ខ្ញុំបានជារួចរាល់ហើយចាបន្ទាប់មកខ្ញុំមកចាប់ផ្ដើមដោតសាច់មាន់ដោតចង្កាក់បងប្អូនពេលណាដែលយើងដោតចង្កាក់ទៅយើងបំពងវាស្រួលអញ្ចឹងណាចាដោតអញ្ចឹងមកបងប្អូនមិនចាំបាច់ដោតក៏បានដែរស្អីតែបងប្អូនចូលចិត្តទេឥឡូវនឹងសាច់របស់ខ្ញុំបានដោតហើយខ្លះហើយបន្តមកខ្ញុំចាក់ស្តៅបំពងចូលក្នុងចានដើម្បីលាយបន្តមកបង្គាyou
ាបងប្អូនទាំងអស់គ្នាត្រូវតលីមកកៅដល់អីរៀងខាប់គាត់បានល្អចាបងប្អូនទាំងអស់គ្នាលើម្សៅខ្ញុំបានលាយខាប់ល្អហើយបន្ទាប់មកខ្ញុំចាប់មកចាប់ដើមយកសាច់មាន់យកមកប្រឡាក់ដើម្បីយកទៅបង្គន់ចាបន្ទាប់មកខ្ញុំចាប់ដើមអីសាច់មាន់ចាបងប្អូនដាក់អញ្ចឹងហើយទុកនៅម្លាយសិនទៅចាបងប្អូនទាំងអស់គ្នាឥឡូវសាច់មាន់របស់ខ្ញុំបានធ្វើរួចរាល់ហើយបន្ទាប់មកខ្ញុំយកទៅដាក់បំពងចាឥឡូវនៅផ្ទះខ្ញុំបានក្តៅបងប្អូនត្រូវប្រើភ្លើងល្មមល្មមបានណាប្រើតាមពេកសាច់ខ្លោចចាបងប្អូនទាំងអស់គ្នាឥឡូវចាក់មាន់ខ្ញុំបានឆ្អិនហើយបន្តមកខ្ញុំស្រង់ដើម្បីឲ្យស្រស់ខ្លាញ់ណាចាឥឡូវនឹងត្រុំមាន់បំពងរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយបងប្អូនអាចរៀនធ្វើតាមខ្ញុំបានសូមបងប្អូន
បងប្អូនអាចញ៉ាំជាមួយទឹកប៉េងប៉ោះបានទឹកម្ទេសក៏បានដែរសូមបងប្អូនទាំងអស់គ្នាជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងអរគុណច្រើនជម្រាបលា